ស្តីបងប្អូនទាំងអស់គ្នា Welcome មកកាន់ Little Podcast Episode 2 Topic យើងថ្ងៃនេះនឹងណែនាំបងប្អូនទាំងអស់គ្នាអំពីរបៀបក្នុងការអំពីជំនាញសាកលវិទ្យាល័យមួយចំនួនតែខ្ញុំលើកមកមានចំនួន5អាហ្នឹងគឺសម្រាប់អ្នកដែលគាត់ចូលចិត្តផ្នែកសិល្បៈអញ្ចឹងទី1គឺ cosmetology cost cost sorry cosmetology ឬក៏ភាសាថៃគេហៅថាវិទ្យាសាស្ត្រគ្រឿងសម្អាងគឺជាមុខវិជ្ជាមួយដែលយើងសិក្សាអំពីរបៀបក្នុងការផលិតគ្រឿងសម្អាងដូចជាអ្នកដែលគាត់ចាប់អារម្មណ៍ក្នុងការចង់បង្កើតskin care ចង់ចេះផលិត skin care ដោយខ្លួនឯងចង់ចេះធ្វើ lipstick ធ្វើគ្រឿង make up ទាំងអស់ហ្នឹងហើយផលិតពីគុណភាពរបស់គ្រឿងសម្អាងគឺអាចរៀនជំនាញនេះបានយើងរៀនរយៈពេល4ឆ្នាំជាកម្រិតបញ្ញាបត្រហើយជំនាញនេះនៅកម្ពុជាយើងអត់មានទេប៉ុន្តែបើសិនជាអ្នកដែលគាត់អាចថារៀន relate ទៅក្នុងផ្នែកហ្នឹងគឺយើងមានផ្នែកគីមីចំណីអាហារប៉ុន្តែបើសិនជាចង់ focus តែលើផ្នែកគ្រឿងសម្អាងគឺយើងអាចរៀនមុខវិជ្ជានេះផ្ទាល់តែម្ដងដែលយើងហៅថា cosmetology ជាភាសាអង់គ្លេសហើយបើជាភាសាថៃយើងហៅថាវិទ្យាសាស្ត្រគ្រឿងសម្អាងគឺមុខវិជ្ជានេះមាននៅប្រទេសថៃអញ្ចឹងឬក៏ប្រទេសផ្សេងៗទៀតដូចជាប្រទេសកូរ៉េជាដើមដោយសារតែជាមុខវិជ្ជាដែលសិក្សាផ្នែកសម្ផស្សផ្នែកគ្រឿងសម្អាងជាដើមអញ្ចឹងនៅពេលដែលចប់មុខវិជ្ជាមួយនេះគឺមុខជំនាញមួយនេះបងប្អូនអាចធ្វើការងារតាក់ទងនឹងជាអ្នកផលិតគ្រឿងសម្អាងនៅក្នុងរោងចក្រអាចបង្កើតអាជីវកម្មផ្ទាល់ខ្លួនហើយមានកិច្ចការងារមួយចំនួនទៀតដែលយើងអាចធ្វើបានច្រើនមែនតើឱកាសការងារទាំងនៅស្រុកខ្មែរនិងបរទេសដោយសារតែសម័យបច្ចុប្បន្នយើងដឹងថាគ្រឿងផលិតផល skin care cosmetic ហ្នឹងគឺមានការពេញនិយមចឹងហើយចំពោះបងប្អូនណាដែលចូលចិត្តគ្រឿង make up ហើយចង់ចេះផលិតខ្លួនឯងយល់ដឹងអំពីសារធាតុគ្រឿងសម្អាងទាំងអស់ហ្នឹងគឺអាចរៀនមុខជំនាញនេះបានជំនាញទី2គឺជំនាញខាងសិល្បៈតន្ត្រីហើយខ្ញុំលើកយកជំនាញតែងនិពន្ធដែលមាននៅក្នុងសាកលវិទ្យាល័យសិល្បៈភ្នំពេញដែលជាសាកលវិទ្យាល័យនៅកម្ពុជាយើងប៉ុន្តែជាលក្ខណៈសាកលវិទ្យាល័យឯកជនជាជំនាញ music composition អញ្ចឹងចំពោះអ្នកណាដែលគាត់មានបំណងចង់ចេះបង្កើតបទភ្លេងបទចម្រៀង original ដែលខ្លួនឯងយល់ដឹងអំពីឧបករណ៍តន្ត្រីចេះតែងនិពន្ធអឺសិល្បៈចម្រៀងទាំងអស់ហ្នឹងគឺគាត់អាចរៀនមុខជំនាញនេះបានពេលដែលរៀនហើយគឺយើងចេះតែងនិពន្ធបទចម្រៀងអឺជំនាញទី3គឺជំនាញតែងនិពន្ធនេះគឺសំដៅទៅលើការនិពន្ធរឿងនិពន្ធអត្ថបទជាដើមអញ្ចឹងចំពោះបងប្អូនដែលចាប់អារម្មណ៍នៅក្នុងអាជីពជាអ្នកនិពន្ធរឿងដោយសារតែសម័យបច្ចុប្បន្នយើងឃើញថានៅស្រុកខ្មែរយើងក៏មានការអភិវឌ្ឍផ្នែកវិស័យភាពយន្តដែរហើយក៏អ្នកតែងនិពន្ធហ្នឹងក៏មានតម្រូវការជាងមុនអញ្ចឹងហើយចំពោះបងប្អូនដែលចាប់អារម្មណ៍នៅក្នុងការរៀនតែងនិពន្ធអាចរៀននៅសាលាសាកលវិទ្យាល័យភូមិន្ទវិចិត្រសិល្បៈដែលយើងហៅកាត់ថា RUFA បានហើយមិនត្រឹមតែយើងអាចក្លាយជាអ្នកនិពន្ធទេយើងក៏អាចក្លាយជា content អ្នកសរសេរមាតិកាបានដែរដោយសារតែមុខវិជ្ជានេះគឺតាក់ទងនឹងការសរសេរអញ្ចឹងគឺយើងអាចអឺចាប់យកផ្នែកផ្សេងៗទៀតក្រៅអំពីការតែងនិពន្ធក៏បានដែរជំនាញទី4គឺដែលមាននៅក្នុងមហាវិទ្យាល័យនាដសាស្ត្រអឺដែលភាសាថៃគេហៅថាខណៈនិthេសសាស្ត្រអញ្ចឹងជំនាញដែលខ្ញុំនិយាយលាយជាមួយភាសាថៃគឺមានថាជំនាញហ្នឹងគឺអត់សូវមាននៅស្រុកខ្មែរឬក៏មិនមាននៅស្រុកខ្មែរតែមាននៅប្រទេសថៃនិងប្រទេសដទៃទៀតអញ្ចឹងជំនាញនៅក្នុងមហាវិទ្យាល័យនាដសាស្ត្រជាភាសាខ្មែរដែលភាសាថៃហៅថាខណៈនិthេសសាស្ត្រមានដូចជាជំនាញភាពយន្តអញ្ចឹងចំពោះអ្នកដែលគាត់ចង់ក្លាយជាអ្នកដឹកនាំរឿងសរសេររឿងនិពន្ធផ្សេងៗចេះយល់ដឹងអំពីកាមេរ៉ាពីការថតប្លង់ជាដើមទាំងអស់ហ្នឹងនិយាយទៅគឺវិធីសាស្ត្រនៅក្នុងការថតរឿងថតភាពយន្តគាត់អាចរៀននៅក្នុងមហាវិទ្យាល័យនឹងបានគេមានជំនាញមួយៗឲ្យយើងជ្រើសរើសអញ្ចឹងណាអញ្ចឹងមានផ្នែកភាពយន្តចំពោះបងប្អូនដែលចាប់អារម្មណ៍ផ្នែកភាពយន្តទី2គឺផ្នែកសម្ដែងអញ្ចឹងយើងឃើញថាអូយតារាថៃជាច្រើនគាត់សម្ដែងសមគឺគាត់សិតតែរៀនខណៈនិthេសសាស្ត្រគាត់សិតតែរៀនជំនាញផ្នែកសម្ដែងនៅក្នុងមហាវិទ្យាល័យនិthេសសាស្ត្រហ្នឹងអឺទី3គឺផ្នែកសារព័ត៌មានក៏យើងអាចមានផ្នែក journalist នៅក្នុងមហាវិទ្យាល័យហ្នឹងដែរជំនាញដឹកនាំរឿងក៏មានហើយនឹងមានជំនាញមួយចំនួនទៀតដែលយើងរៀនទៅយើងអាចក្លាយទៅជាពិធីករពិធីការនីបានផងដែរអញ្ចឹងហើយមួយទៀតខ្ញុំសូមបន្ថែមបន្តិចចំពោះអ្នកដែលគាត់ចាប់អារម្មណ៍ផ្នែក media គាត់ចង់ក្លាយជា content creator ឬក៏ធ្វើការតាក់ទងនឹងវិស័យ digital media ការផ្សព្វផ្សាយប្រព័ន្ធផ្សព្វផ្សាយផ្សេងៗហ្នឹងខ្ញុំឃើញថាមានឱកាសមួយសម្រាប់និស្សិតខ្មែរយើងគឺនៅសាកលវិទ្យាល័យភូមិន្ទភ្នំពេញប៉ុន្តែនៅក្នុងផ្នែកតូចមួយគឺវិទ្យាស្ថានសុំទោសខ្ញុំភ្លេចទេប៉ុន្តែដូចជា DMC ដែលយើងហៅថា DMC ឬជា
DMC ហ្នឹងគឺជាវិទ្យាស្ថានមួយនៅក្នុងសាកលវិទ្យាល័យភូមិន្ទភ្នំពេញហើយមានបរិញ្ញាបត្រមុខវិជ្ជា Communication Management អញ្ចឹងចំពោះអ្នកដែលចង់ធ្វើការងារជាអ្នកសារព័ត៌មានអ្នកកាសែតឬក៏ធ្វើការងារទាក់ទងនឹងវិស័យ Media គឺអាចរៀននៅសាលាហ្នឹងបានជំនាញទី5គឺ Animation Bachelor Degree in Animation មុខជំនាញនៅក្នុងការបង្កើតវីដេអូតុក្កតាអញ្ចឹងយើងមុខជំនាញនេះគឺយើងនឹងរៀនឆ្អិនតែម្ដងគឺយើងរៀនពីបង្កើតរបៀបក្នុងការបង្កើតតុក្កតាវីដេអូគំនូរជីវចលដែលយើងក្មេងហៅថាវីដេអូគំនូរជីវចលបែប 2D បែប 3D ហើយគេយើងនឹងបានរៀនអំពីរបៀបក្នុងការគូរ character មានបែប unique ដោយខ្លួនឯងមានអត្តសញ្ញាណដោយខ្លួនឯងហើយក៏មានបរិយាអំពីរបៀបក្នុងការសូនរូបពីតុក្កតាទាំងអស់ហ្នឹងផងដែរអញ្ចឹងជំនាញនេះល្អមែនទែនចំពោះអ្នកដែលគាត់ចូលចិត្តការច្នៃបង្កើត creative ហើយបែបប្រើប្រាស់ជាមនុស្សដែលចូលចិត្ត computer ច្រើនចូលចិត្តវិស័យបច្ចេកវិទ្យាគាត់អាចរៀនជំនាញនេះបានហើយការងារក៏មានច្រើនដែរដូចជាធ្វើការតាក់ទងទៅនឹងក្រុមហ៊ុនដែលមានក្រុមហ៊ុន animation នៅខ្មែរយើងក៏មានដែរក្រុមហ៊ុន advertising មួយចំនួនក៏យើងអាចធ្វើការនៅក្នុងក្រុមហ៊ុនទាំងអស់ហ្នឹងបានដែរប៉ុន្តែបើសួរថាសូមបញ្ជាក់បន្តិចចំពោះជំនាញ animation នេះគឺយើងមាននៅក្រៅប្រទេសដូចគ្នាហើយបើសិនជាយើងថាបើសិនជាបងប្អូនចាប់អារម្មណ៍ថាខ្ញុំគ្រាន់តែចង់ដឹងមួយចំនួនទាក់ទងនឹងជំនាញហ្នឹងប៉ុន្តែអត់បានចង់ផ្ដោត100%ទេអញ្ចឹងជំនាញហ្នឹងគឺជាមុខវិជ្ជាដ៏តូចមួយដែលគេដាក់ចូលនៅក្នុងជំនាញvisual communication ដែលជាជំនាញដែលសិក្សាអំពី graphic design ជាដើមហើយនៅក្នុងផ្នែកហ្នឹងនឹងមាន animation ក្នុងហ្នឹងខ្ញុំឃើញដូចជាសាកលវិទ្យាល័យលៀមគក់វិញគាត់មានព្រៀនផ្នែក visual communication ហើយក៏បញ្ចូលនៅផ្នែក animation នឹងចូលទៅក្នុងជំនាញហ្នឹងផងដែរអញ្ចឹងទាំង5នេះគឺជាជំនាញបែបសិល្បៈប្លែក unique ហើយចំពោះអ្នកដែលគាត់ដែលគាត់ចាប់អារម្មណ៍ជាពិសេសគឺអ្នកដែលគាត់ស្រឡាញ់ផ្នែកបច្ចេកវិទ្យាស្រឡាញ់វិទ្យាសាស្ត្រនិងសិល្បៈហ្នឹងគឺអាចរើសបានដែលមានទាំង5ជំនាញហ្នឹងហើយសុទ្ធតែជាជំនាញដែលមានទីផ្សារនៅក្នុងសម័យបច្ចុប្បន្នចាអរគុណសម្រាប់ការស្ដាប់នៅ Little Podcast សូមរង់ចាំនៅ episode 3